្រឹមម៉ោង8ព្រឹកថ្ងៃសុក្រទី27ខែវិច្ឆិកាឆ្នាំ2020ចំនួនអ្នកឆ្លងជំងឺ COVID-19 នៅទូទាំងពិភពលោកបានកើនឡើងដល់612,302,435អ្នកហើយក្នុងនោះអ្នកស្លាប់មានចំនួន1,437,639អ្នកនិងអ្នកជាសះស្បើយឡើងវិញចំនួន429,335,526អ្នកយោងតាមទិន្នន័យពីគេហទំព័រអន្តរជាតិ Worldometer បានបង្ហាញថាការរីករាលដាលនៃជំងឺ COVID-19 នៅតែមានសភាពស្រួចស្រាវចំនួនអ្នកឆ្លងនិងស្លាប់ថ្មីនៅតែមានចំនួនច្រើនដដែលសហរដ្ឋអាមេរិកនៅតែជាប្រទេសមានចំនួនអ្នកឆ្លងនិងស្លាប់ដោយសារ COVID-19 ច្រើនជាងគេសហរដ្ឋអាមេរិកមានអ្នកឆ្លងជំងឺ COVID-19 ចំនួន 13,248,676 អ្នកស្លាប់ចំនួន 269,555 អ្នកនិងជាសះស្បើយចំនួន 7,846,872 អ្នកដោយឡែកប្រទេសដែលឈរនៅចំណាត់ថ្នាក់ទី2នៃតារាងស្ថិតិនៃអ្នកឆ្លងជំងឺ COVID-19 គឺប្រទេសឥណ្ឌាមានអ្នកឆ្លងចំនួន 9,398,071 អ្នកស្លាប់ចំនួន 135,752 អ្នកនិងជាសះស្បើយចំនួន 8,717,709 អ្នកប្រទេសឈរនៅចំណាត់ថ្នាក់ទី3គឺប្រទេសប្រេស៊ីលមានអ្នកឆ្លងចំនួន 6,204,570 អ្នកស្លាប់ចំនួន 171,497 អ្នកនិងជាសះស្បើយចំនួន 5,502,899 អ្នក